អត្រាអ្នកស្រូបផ្សែងបារីពីគេនៅកម្ពុជាគឺថាមានកម្រិតខ្ពស់រហូតដល់ទៅ 76%ក្រុមអ្នកស្រាវជ្រាវផ្នែកសុខភាពកាលពីថ្ងៃទី28ខែតុលាម្សិលមិញបានបង្ហាញនៅក្នុងសិក្ខាសាលាមួយនៅឯសន្តិការសានវេក្នុងក្រុងភ្នំពេញថាអត្រាអ្នកស្រូបផ្សែងបារីពីគេនៅកម្ពុជាមានកម្រិតខ្ពស់រហូតដល់ទៅ 76% លោកវិជ្ជបណ្ឌិតមុំគង់ដែលជានាយកប្រតិបត្តិនៃអង្គការចលនាដើម្បីសុខភាពកម្ពុជាហៅកាត់ជាភាសាអង់គ្លេស CMH បានបង្ហាញលទ្ធផលនៃការអង្គការថ្នាក់ជាតិស្ដីពីការប្រើប្រាស់នៅឆ្នាំជួថាចំនួនពិតប្រកបនៃអ្នកជួបារីជាបរោះគឺបានកើនឡើងពី 1.34 លាននាក់បើកាលពីឆ្នាំ2011ទៅ 1.55 លាននាក់នៅក្នុងឆ្នាំ2014អត្រាអ្នកជួបារីបច្ចុប្បន្ននៅក្នុងចំណោមបរោះមានអាយុចាប់ពី15ឆ្នាំឡើងទៅហើយបានថយចុះពី 39% នៅឆ្នាំ2011មក 33% នៅឆ្នាំ2014ប៉ុន្តែអត្រាជួបបារីក្នុងចំណោមបុរសវ័យចំណាស់អាយុចាប់ពី45ឆ្នាំរហូតដល់ទៅ64ឆ្នាំមានកម្រិតខ្ពស់គឺ 48.7% ការកើនឡើងនៅចំនួនអ្នកជួបបារីនៅក្នុងចំណោមមនុស្សពេញវ័យនេះគឺបានបង្ហាញឲ្យឃើញថាទីផ្សាររបស់ឧស្សាហកម្មថ្នាំជក់កាន់តែមានឥទ្ធិពលទៅលើប្រជាពលរដ្ឋនៃប្រទេសកំពុងតែអភិវឌ្ឍដូចជាប្រទេសកម្ពុជាជាដើមជាពិសេសគឺយុវជនដែលជាមនុស្សពេញកម្លាំងនិងជាសសរទ្រូងដ៏រឹងមាំនៅក្នុងការចូលរួមអភិវឌ្ឍសង្គមជាតិលោកថាដែលអត្រានៃការស្រូបផ្សែងបារីពីគេឃើញថានៅតែមានកម្រិតខ្ពស់នៅឡើយពោលគឺ 76% នៅតាមភោជនីយដ្ឋានមាន 49%នៅតាមអគាររបស់រដ្ឋ 33.6% នៅតាមទីសាធារណៈនិង 21.6% នៅតាមគ្រឹះស្ថានសុខាភិបាលមានតែ 4% នៃអ្នកជួបបារីតែប៉ុណ្ណោះដែលមានបំណងលះបង់ទម្លាប់ជួបបារីក្នុងអំឡុងពេល12ខែកន្លងមកតែនេះគឺជាលក្ខណៈនៃការញៀនគួបផ្សំទៅនឹងតម្លៃបារីនៅកម្ពុជាថោកនិងអាចរកទិញបានគ្រប់កន្លែងដែលនេះគឺជាកត្តាលើកទឹកចិត្តដល់យុវជនវ័យក្មេងនិងពលរដ្ឋក្រីក្រមានលទ្ធភាពទិញបារីជក់បានបើទោះបីជារាជរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យស្តីពីការបោះពុម្ពប្រមានសុខភាពជារូបភាពនៅលើកញ្ចប់បារីដែលមានទំហំ 55% នៅលើផ្ទៃសំខាន់ទាំងសងខាងនៃកញ្ចប់បារីនិងកញ្ចប់ផលិតផលឆ្នាំជក់ក្តីដូច្នេះ9ខែក្រោយពេលដែលអនុក្រឹត្យនេះចេញចូលជាធរមានគឺនៅថ្ងៃទី22ខែកក្កដាឆ្នាំ2016រាល់កញ្ចប់បារីនិងកញ្ចប់ផលិតផលឆ្នាំជក់ត្រូវតែមានសារប្រមានសុខភាពបាជារូបភាពរាល់ផលិតផលនិងរាល់ផលិតករនិងអ្នកនាំចូលអ្នកលក់ដុំអ្នកចែកចាយព្រមទាំងអ្នកលក់រាយដែលបំពេញអនុក្រឹត្យនេះនឹងត្រូវពិន័យជាទឹកប្រាក់ដោយមានចែងនៅក្នុងទោសបញ្ញត្តិនៃអនុក្រឹត្យមួយនេះគូបញ្ជាក់ថារបាយការណ៍ថ្មីបំផុតរបស់អង្គការ WTO បានបង្ហាញថាការប្រើប្រាស់ថ្នាំជក់បាការប្រើប្រាស់ថ្នាំជក់សម្រាប់មនុស្សចំនួន6លាននាក់នៅក្នុងមួយឆ្នាំមួយឆ្នាំហើយមាន600,000នាក់បានស្លាប់ដោយសារតែការស្រូបផ្សែងបារីពីគេប្រសិនបើជាគ្មានវិធានការបន្ទាន់ទេនោះការប្រើប្រាស់ថ្នាំជក់អាចសម្រាប់មនុស្សរហូតដល់ទៅ8លាននាក់ជារៀងរាល់ឆ្នាំគិតត្រឹមឆ្នាំ2030ក្នុងចំណោមអ្នកស្លាប់ទាំងនោះអាចមានស្ត្រីចំនួន 2.5 លាននាក់
នៅកម្ពុជាហើយនៅកម្ពុជាមានមនុស្សប្រមាណជា 10,000 នាក់បានស្ដាប់ដោយសារតែការដោយសារតែជំងឺដែលតាក់ទងទៅនឹងការប្រើប្រាស់ថ្នាំជក់បាទនេះគឺជារបាយការណ៍របស់អង្គការមួយគេហៅថាអង្គការចលនាដើម្បីសុខភាពកម្ពុជាគឺ CMH ដែលរកឃើញថាអត្រាអ្នកដែលស្រូបផ្សែងបារីពីអ្នកជក់បារីកញ្ញាសញ្ជួនគឺមានដល់ទៅ 76% មានន័យថាអ្នកជក់100អ្នកមាន76អ្នកហើយដែលស្រូបយកផ្សែងបារីអញ្ចឹងបើយើងនិយាយពីក្នុងគូសាវិញគឺប្រឈមជាងគេគឺប្រពន្ធនិងកូនបើសិនជាប្តីជក់ណាប្រពន្ធនិងកូនហើយយើងដឹងហើយពីជំងឺផ្សេងផ្សេងដែលមានផលប៉ះពាល់ដោយសារតែការជក់បារីបាទអរគុណ